សូមជូនរឿងអាត្មាបោកដំរីសកាលពីព្រេងនាយមានស្ដេចអាត្មាមួយមានពួកបរិវារច្រើនអាស្រ័យនៅក្នុងព្រៃភ្នំយប់មួយស្ដេចអាត្មានោះដេកទៅយល់សុបិនឃើញថាបានចាប់ដំរីសយកមកស៊ីជាអាហារលុះភ្ញាក់ឡើងក៏ប្រើពួកពលឲ្យហៅទៅហៅស្ដេចដំរីសពួកសេនាពលក៏ហៅសំដៅទៅលំនៅឋានស្ដេចដំរីសនោះដល់ហើយក៏ស្រែកហៅស្ដេចដំរីសថាអើបងដំរីម្ចាស់យើងឲ្យហៅបងដំរីឯងទៅឯលំនៅឋានយ៉ាងឆាប់រហ័សដោយម្ចាស់យើងយល់សុបិនថានឹងបានស៊ីសាច់បងឯងដំរីសឮដូច្នេះក៏ភ័យញាប់ញ័រឥតឧបមាយំបណ្ដើរលាប្រពន្ធកូនពលសេនាបណ្ដើរដើម្បីទៅតាមពលថ្មាតតាមបញ្ជារបស់ស្ដេចថ្មាតនោះលុះមកដល់កណ្ដាលផ្លូវបានជួបទៅនឹងសុភាទុនសាយសុភាទុនសាយក៏សួរថាយើបងដំរីទៅណាមកណាក៏រលះរលាំងថែមទាំងយំសស្រាក់យ៉ាងនេះដំរីសឆ្លើយថាអោបងសុភាទុនសាយអើយស្ដេចថ្មាតគេយល់សុបិនឃើញថាគេបានស៊ីសាច់ខ្ញុំឥឡូវនេះខ្ញុំទៅឲ្យគេស៊ីហើយទុនសាយក៏តបវិញថាយីបងដំរីរូបបងប៉ុណ្្នឹងដែរមកដេចក៏សុកចិត្តទៅឲ្យអាសាថ្មាតនោះស៊ីទៅទេទៅទេយ៉ាងនេះចាំខ្ញុំទៅជួយដោះទុកបងឯងឲ្យរួចរស់បានស្ដេចដំរីសបានឮទុនសាយថាដូច្នេះមានចិត្តត្រេកអរណាស់ក៏ហៅទុនសាយឡើងជិះលើខ្នងខ្លួនដើរសំដៅទៅលំនៅស្ដេចថ្មាតនោះលុះថ្មាតឃើញដំរីមកដល់ហើយស្ដេចថ្មាតអាញញឹមញញែមរួចនិយាយទៅថាអើបងដំរីមកដល់ហើយយើងត្រូវការស៊ីសាច់បងឯងក្នុងថ្ងៃនេះព្រោះយើងយល់សុបិនឃើញថាបានស៊ីសាច់បងឯងនោះនៅពេលដែលដំរីជួបទៅនឹងស្ដេចថ្មាតនោះទុនសាយក៏ធ្វើពុតជាដេកលក់នៅលើខ្នងដំរីនោះស្ដេចថ្មាតក៏ស្រែកទៅកាន់ទុនសាយថាណែបងសុភាមកដេកអីលើខ្នងដំរីដូច្នេះចុះចេញឲ្យឆាប់យើងនឹងស៊ីដំរីឥឡូវនេះហើយទុនសាយឆ្លើយថាឈប់ឈប់ឈប់កុំអាលសិនបងនិយាយជាមួយដំរីដូចម្ដេចខ្លះអំបាញ់មិញយើងមិនបានស្ដាប់ព្រោះរវល់តែដេកងួយពេកស្ដេចថ្មាតឆ្លើយថាយើងយល់សពឃើញថាស៊ីសាច់ដំរីសនេះទុនសាយឆ្លើយថាអឺមែនហើយអំបាញ់មិញខ្ញុំដេកលក់មួយផាំងទៅយល់ថាបានស្រឡាញ់ប្រពន្ធស្ដេចថ្មាតឯងស្ដេចថ្មាតឆ្លើយថាយើបងសុភាទុនសាយយើងមិនត្រូវការឲ្យប្រពន្ធយើងទៅបងសុភាទុនសាយឯងទេទុនសាយតបថាមកបងថ្មាតឯងមិនឲ្យខ្ញុំយល់សុបិនដោយបងថ្មាតឯងការយល់សុបិនរបស់បងថ្មាតក៏ឥតបានការអ្វីដែរចំណែកដំរីសខ្ញុំនេះក៏បងថ្មាតឯងមិនបានស៊ីដូចគ្នាថ្មាតក៏ខកខានបានស៊ីសាច់ដំរីសដោយចាញ់កងសុភាទុនសាយដំរីក៏វិលទៅផ្ទះខ្លួនវិញទុនសាយក៏បោលចូលព្រៃបាត់ដែរ